ម្សិលមិញអញចាញ់ថ្ងៃហ្នឹងអញស្រងដើមហ្នឹងណា អញសង្ស័យតាស្ពៃទៀតទេ បើឯងស្ពៃយើងមានតែសក់ បេកាឡាបានទលាក់លើក ទៅចាស់មកគូបីមកគូណាគេមានតម្លាក់មក យកយកយកដៃលើយើងអត់មានគូទេស្អែកយើងនាំគ្នាទៅវត្តហើយមានអីស្អែកពួកយើងទំនេរសោះមានអីចាំយប់នឹងចាំយើងនាំបាយទៅវត្តថ្ងៃចាំយើងទៅវត្តទាំងអស់គ្នាអញ្ចឹងសម្រាប់តែអញ្ចឹងចុះតោះនាំគ្នាទៅផ្ទះយើងទៅវត្តចាំធ្វើបននៃដូនតាយើងណោះអឺយើងចាំពពោះបងកាបងសានអីទៅមួយគ្នាណាយើងគិតថាពួកគាត់មិនទៅទេព្រោះពួកគាត់រវល់លេងល្បែងអឺគ្នាក៏គិតថាអញ្ចឹងដែរព្រោះពួកគាត់ចូលចិត្តលេងល្បែងណាកុំនិយាយដើមគេឯងខែបនផងគ្នានិយាយទៅការពិតតាឯង ណាគេមានវត្ត ខ្ញុំអត់មានទេខ្ញុំមានខ្ញុំអត់មានទេខ្ញុំអើហើយពេលទាំងអស់គ្នាស្អែកទៅវត្តអត់ទៅវត្តស្អីទេកំពុងតែចាញ់បៀសងងាប់ជ្រែងណាស់កំពុងតែចាញ់បៀផងណែឯងយ៉ាត់ត្រូវបដាសាដូនតាណាអ្នកមើលនឹងយ៉ាត់តាដូនតាអូកទៅឋាននរកនោះដូនតាខ្ញុំបាននៅឋាននរកអីចា កំពុងតែចាញ់បៀហងមកបដៅស្អីស្អប់ណាស់ ខ្ញុំចង់តែមានបំណងល្អតាល្អតែខ្លួនឯងទៅនិយាយទៅដូចខ្លួនឯងអាចារ្យវត្តទៅវត្តអីទៅតាក់ប្រុសដងថា មែនហ្នឹង ពួកនឹងនិយាយដូចចាក់ទឹកលើក្បាលទៀតណាតាមតែគេទៅឯងតពូយើងទៅផ្ទះងាប់ហើយម៉ែចាញ់បៀទៀតហើយយើង អូយគ្មានអាណាចង់ចាញ់ទេកូនហើយមកពីវាចាញ់ខ្លួនវាហ្នឹង អូយម៉ែឈប់រកចៃមួយដេកយប់ហើយ អាអញ្ចឹងដេកលើពុកយើងហ៎កូន យើងឃ្លានកូនឯងមិនដេចអត់ទៅវត្តកូនម៉ែម៉ែឃ្លានកូនម៉ែម៉ែឃ្លានអូយមានចង្រៃធាក់ម៉ែខ្លួនឯង ហ៎ខ្លាចម៉ែ អត់អីម៉ែបានជាងើបទាំងយប់ចឹង គូម៉ែយល់សពឃើញខ្មោចយាយកូនឯងណាកូន មកយាយមករកអីទេម៉ែ យាយឯងគាត់ថាឃ្លាន ចង់ទិញផ្កាទៅវត្តទៅម៉ែ យាយកូននេះយាយវាឃ្លានបាយទិញផ្កាទៅវត្ត កូនច្រឡំហឺអាឡាយចាច់បៀទៀតហើយពីរថ្ងៃជាប់គ្នាអូយអញដេកមិនលក់ទេស្ដាយលុយដោយសារចាញ់បៀ កូនសានម៉ែឃ្លានណាស់កូនមិនក៏កូនអត់ទៅវត្តកូនលេងបៀអ៊ុយទៅសក់អញទៅលងវាសិន ខ្មោចខ្មោច មិនក៏ឯងអត់ទៅវត្តអាកូនចង្រៃយើងជាម៉ែឯងយើងឃ្លានបាយណាស់ បាយបាយខ្ញុំរៀងហើយបាយលែងខ្ញុំទៅបាយបាយបាយលែងទៅបាយខ្ញុំរៀងហើយហាក់យសពសោះចាប់ខ្ញុំទៅវត្តបាយហើយពុកនេះល្អណាស់តំទិញអនឡាញអើយចាញ់បៀរងថ្ងៃអញអើយអញខំលេងបៀអត់ទៅវត្តចាញ់ដដែលជប់ឈើហើយដេកហ៎អូមីកូនជម្រៃមិនអត់ទៅវត្តយើងមកលងឯងហើយវ៉ាអូនជម្រៃហ៎ពុកនៅស្គាល់អញជាឪថ្ងៃដែរពុកចង់បានអីអញឃ្លានមិនមកមិនទៅវត្តអីទេពុកចាំខ្ញុំទៅវត្តខ្ញុំយល់សពតាអីទេពុកចាំស្អែកចាំកូនទៅវត្ត